ចានៅក្នុងថ្ងៃនេះនាងខ្ញុំសូមនិយាយតាក់ទងជាមួយនឹងអាហារគ្រឿងសមុទ្រចាអាហារគ្រឿងសមុទ្រគឺជាក្រុមអាហារមួយប្រភេទក៏ដូចជាក្រុមអាហារផ្សេងៗទៀតផងដែរដែលមានសារជាតិចិញ្ចឹមជាច្រើនចាដូចជាមានសារជាតិរ៉ែក្រុមវីតាមីនក្រុមប្រូតេអ៊ីននិងមានជាតិខ្លាញ់ប្រភេទអូមេហ្គាចាដែលជាប្រភេទខ្លាញ់ល្អដល់សុខភាពរបស់យើងចាអាហារប្រភេទគ្រឿងសមុទ្រគឺមានច្រើនចាគឺមានជាត្រីនៅក្នុងសមុទ្រជាច្រើនប៉ុន្តែនៅក្នុងចំណោមត្រីទាំងអស់ហ្នឹងគឺមានត្រីសាម៉ុងដែលជាប្រភេទត្រីដ៏ល្អដែលមានអូមេហ្គាល្អចានិងប្រភេទក្រុមងាវ oyster ក្តាមបង្កងជាដើមចាគឺសុទ្ធតែមានសារៈប្រយោជន៍សម្រាប់ប្រជាជនយើងទូទៅនិងជាពិសេសសម្រាប់ស្ត្រីដែលមានផ្ទៃពោះនិងបំបៅដោះចាសម្រាប់ប្រជាជនទូទៅវិញគឺអាចទទួលទានគ្រឿងសមុទ្រនេះបានប្រហែល227ក្រាមក្នុងមួយអាទិត្យដែលអាចផ្ដល់បាននៅកម្រិត EPA និង DHA បានដល់ទៅ250មីលីក្រាមចាដោយសារជាតិ EPA និង DHA នេះគឺជាសារជាតិល្អចានឹងជួយកាត់បន្ថយបញ្ហាបេះដូងនិងបន្ថយភាពថត់ផងដែរចាដូចគ្នាផងដែរចំពោះស្ត្រីដែលមានផ្ទៃពោះនិងបំបៅដោះវិញគឺអាចទទួលទានគ្រឿងសមុទ្រនេះយ៉ាងតិចណាស់ឲ្យបាន227ក្រាមដែលមាន DHA ដែលល្អទៅដល់សុខភាពនិងការលូតលាស់របស់ទារកចាចំណែកឯគ្រឿងសមុទ្រមួយចំនួនចាគឺជាទូទៅគឺមានជាតិមួយគឺ mercury ចា mercury គឺជាសារជាតិមួយដែលជាទម្រង់របស់ methyl mercury ដែលមាននៅក្នុងគ្រឿងសមុទ្រចាហើយសារជាតិនេះគឺមានការប៉ះពាល់ទៅដល់សុខភាពបើសិនជាយើងញ៉ាំនៅសារជាតិនេះច្រើនដូច្នេះចំពោះអាហារគ្រឿងសមុទ្រដែលមានជាតិ EPA និង DHA ខ្ពស់និងមានជាតិ mercury ទាបគឺតម្រូវឲ្យទទួលទានចាអញ្ចឹងអាហារគ្រឿងសមុទ្រដែលមាន EPA និង DHA ខ្ពស់និងមានជាតិ mercury ទាបដូចជាប្រភេទត្រីសាម៉ុងត្រីសាដាំង oyster ក្រុមបង្គាបង្កងចាគឺជាប្រភេទដែលមានជាតិ EPA និង DHA ខ្ពស់ប៉ុន្តែ mercury ទាបអញ្ចឹងប្រភេទអាហារនេះគឺជាប្រភេទអាហារដែលយើងគួរទទួលទានចានិងប្រភេទអាហារគ្រឿងសមុទ្រផ្សេងទៀតដូចជាប្រភេទដែលផ្អាប់ដែលយើងដាក់ក្នុងកំប៉ុងជាប្រភេទគ្រឿងកំប៉ុងដូចជាត្រីខហ្នឹងគឺជាប្រភេទអាហារមួយដែលមានជាតិប្រៃខ្ពស់អញ្ចឹងនឹងមានការប៉ះពាល់ដល់សុខភាពបើសិនជាយើងញ៉ាំនៅក្នុងកម្រិតច្រើនហួសកម្រិតចាអញ្ចឹងនាងខ្ញុំសូមសរុបមកវិញចំពោះអាហារគ្រឿងសមុទ្រគឺល្អជួយដល់សរីរាង្គរបស់យើងហើយនឹងផ្ដល់ដល់សុខភាពរបស់យើងដូចជាជួយកាត់បន្ថយបញ្ហាបេះដូងកាត់បន្ថយបញ្ហាសន្លាក់ជំនួយដល់ស្បែកនិងសក់ចាជួយបង្កើនការចងចាំជួយកាត់បន្ថយភាពតានតឹងអារម្មណ៍ចាជួយបង្កើនការលូតលាស់របស់ទារកនៅក្នុងផ្ទៃចាជួយបង្កើនប្រព័ន្ធការពារនៃរាងកាយយើងនិងជួយដល់សុខភាពភ្នែកផងដែរចាប៉ុន្តែបើសិនជាអ្នកដែលគាត់មានការលើសនៅជាតិអាស៊ីតខ្ពស់អញ្ចឹងការដែលញ៉ាំជាតិគ្រឿងសមុទ្រច្រើនពេកដែលលើសពីចំនួនកំណត់ដោយខ្ញុំបាននិយាយខាងលើចាគឺគាត់អាចប្រឈមមួយលើជាតិអាស៊ីតអញ្ចឹងមានការប៉ះពាល់ទៅដល់ត្រង់នោមប៉ះពាល់ទៅដល់សន្លាក់និងប៉ះពាល់ទៅដល់សាច់ឈាមបេះដូងដូច្នេះការដែលញ៉ាំគ្រឿងសមុទ្រគឺល្អបើសិនជាយើងញ៉ាំនៅក្នុងកម្រិតសុវត្ថិភាពមានថាញ៉ាំនៅក្នុងកម្រិតកំណត់ដូចខ្ញុំបាននិយាយរៀបរាប់ខាងលើចាសូមអរគុណសូមជម្រាបលា